ស្លាប់ក PSX ស៊ីនគ្រាប់កមួយឈុតតែម្ដងស៊ីនរបស់ក្រុមហ៊ុន Honda មានតម្លៃ promotion ឲ្យគឺតែ10ដុល្លារជាងតិចតួចទេទឹកឈ្នួលដាក់ហើយ promotion នេះមិនមែនចេះតែមានទេហើយម៉ូតូនេះមានការបុកប៉ះគ្នាតិចតួចវីកកចំពោះវីកបោកយើងដោះយកសង់ត្រេហើយក៏ដាក់ស្លាប់កស៊ីនចូលហើយតម្លៃធូរមែនតើគឺមានការ promotion តែ10ដុល្លារជាងតិចតួចទេហើយក៏មិនមែនចេះតែមានដែរអញ្ចឹងណាហើយស្លាប់កោនេះដែរចង់ឲ្យផ្ញើទៅឲ្យក៏បានផ្ញើយកទៅដាក់ខ្លួនឯងរឹតតែមានតម្លៃពិសេសតម្លៃក្រោមនឹងទៀតសម្រាប់បងបងជាងក៏មានតម្លៃរឹតតែល្អទៀតសម្រាប់បងបងជាងហើយទិញពីខាងខ្ញុំទៅសម្រាប់បងបងជាងតាមបទពិសោធន៍ដែលខ្ញុំធ្លាប់រឹតណាអ្វីដែលខ្ញុំធ្លាប់រឹតប្រើបានយូរគឺខ្ញុំប្រាប់តាមហ្នឹងហើយហើយបទពិសោធន៍បងបងជាងរឹតមិនប្រើបានយូរក៏រឹតតាមនឹងចោះអញ្ចឹងណាប៉ុន្តែទិញពីខាងខ្ញុំទៅខ្ញុំនឹងប្រាប់ដែរខ្ញុំធ្លាប់រឹតចេះចេះប្រើបានយូរបងរឹតតាមខ្ញុំក៏បានឬមួយក៏វិធីសាស្ត្របងរឹតមិនប្រើបានយូររឹតតាមនឹងក៏បានដែរអត់អីទេអញ្ចឹងណាអញ្ចឹងទិញពីខាងខ្ញុំទៅខ្ញុំប្រាប់អញ្ចឹងស្លាប់កូននេះដែរផ្ញើ25ខេត្តក្រុងមួយក៏ផ្ញើឲ្យបានដូចគ្នាដែរសេវាអស់តែ5 6000ទេព្រោះសេវាឥឡូវធូរថ្លៃណាស់ក្រុមហ៊ុនដឹកជញ្ជូនវាទលំទលាយអញ្ចឹងណាផ្ញើ25ខេត្តក្រុងមួយក៏ផ្ញើឲ្យបានដែរមានតម្លៃសម្រាប់ជាងមានតម្លៃសម្រាប់ម្ចាស់ម៉ូតូហើយមកដាក់ដល់ហាងក៏មានតម្លៃពិសេសដែរ promotion មិញហ្នឹងគឺតែ10ដុល្លារជាងតិចតួចទេហើយមិនមែនចេះតែមានទេខលមកកក់មុនក៏បានខលមកសួរតម្លៃទុកដាក់ថ្ងៃក្រោយក៏បានដែរអត់អីទេអត់បញ្ហាហើយខាងខ្ញុំមិនមែនលក់តែស្លាប់កនឹងទេពួកអាសង់សរោក៏មានលក់ដែរអញ្ចឹងពួកអាសង់សរោហើយស្លាប់ក PSX វាត្រូវចាប់ពីសេរីទៀបទៅសេរីខ្ពស់វាត្រូវឲ្យតែ PSX វាត្រូវសឹងតែគ្រប់ម៉ូតូហ្នឹងវាប្រើកចំពោះវាតែមួយបើបូមវាអាចដូររូបរាងតែបើកចំពោះវាវាតែមួយទេដាក់ត្រូវគ្នាទាំងអស់អញ្ចឹងអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំបានលេខ Telegram ខ្ញុំមានតែមួយណាលេខផ្សេងទៀត Telegram មានដែរតែអត់សូវកាន់ទេតែឆាតមក Telegram លេខតែមួយបានហើយ097 62 22 658អាហ្នឹងលេខ Telegram ហើយលេខ12 099 29 972 Smart 096 33 34 338តាក់ទងតាមលេខហ្នឹងមកតែលេខ Telegram ខ្ញុំមានតែលេខ971ទេឆាតមកតែលេខ971បានហើយអញ្ចឹងណាព្រោះលេខហ្នឹងខ្ញុំអាសាកាន់ហើយសម្រាប់បងបងនៅតាមបណ្ដាខេត្តពិបាករកគ្រឿងបន្លាស់អាចតាក់ទងមកខាងខ្ញុំបានដូចគ្នាមួយក៏អាចផ្ញើឲ្យបានដែរគ្រឿងកាប់សាច់គ្រឿងស៊ីនគ្រឿងអីអីហ្នឹងគឺមានមួយសេតហើយទីតាំងរបស់ខ្ញុំគឺស្រួលទេនៅលើផ្លូវធំផ្លូវ598ផ្លូវគេដាក់អានាងកណ្ដាលផ្លូវធំផ្លូវ598ផ្លូវហ្នឹងគេជិះពីស្ពាន7មករាទៅរកកម្មកោនៅខាងស្ដាំដៃហើយបើបងបងជិះពីកម្មកោទៅរកស្ពាន7មករាវិញនៅខាងឆ្វេងដៃនៅលើផ្លូវធំផ្លូវ598ហ្នឹងណាហើយស្លាប់កដែលយើងដាក់ទៅនេះពវល់ទៅគឺធូរល្អអីល្អហើយស្លាប់កស៊ីនវាសាច់ដែកវារឹងល្អអញ្ចឹងណាគឺវាប្រើបានយូរហើយ